សុស្ដីមនុស្សចំនួនថ្មីទាំងអស់គ្នាថ្ងៃនេះ admin មកសម្រាប់សេរីរបស់យើងជាបន្តទៅទៀតហើយ admin សម្លឹកយកនៅសេរីមួយរឿងដែលនិយាយតាក់ទងជាមួយនឹងខ្សែជីវិតរបស់ក្មេងស្រីម្នាក់លើកយកមកសម្រាយឲ្យអ្នកទាំងអស់គ្នាទេសនាខ្សែរឿងត្រូវបានរៀបរាប់អំពីក្មេងស្រីម្នាក់ដែលជាក្មេងកំព្រាដែលឪពុកម្ដាយរបស់នាងនឹងគឺត្រូវបានស្លាប់តាំងពីនាងនៅតូចនាងត្រូវបានកំព្រាបន្ទាប់ពីឪពុកម្ដាយរបស់នាងបានទទួលមរណភាពនាងក៏ត្រូវបានអង្គការយកទៅចិញ្ចឹមបីបាច់ថែរក្សាបន្ទាប់ពីឪពុកម្ដាយរបស់នាងទទួលមរណភាពទៅខ្សែរឿងក៏ត្រូវបានបង្ហាញអំពីបច្ចុប្បន្នកាលវិញក្មេងស្រីម្នាក់ជាមួយនឹងនារីដ៏ចំណាស់កំពុងតែធ្វើដំណើរទៅកាន់ស្ថានីយ៍រថភ្លើងក្មេងស្រីនិងនារីដ៏ចំណាស់នឹងក៏បានធ្វើដំណើរទៅដល់ស្ថានីយ៍រថភ្លើងនៅស្ថានីយ៍រថភ្លើងមនុស្សយ៉ាងអ៊ូអរកំពុងតែធ្វើដំណើរឡើងរថភ្លើងទៅកាន់ស្រុកកំណើតរបស់ខ្លួនក្មេងស្រីជាមួយនឹងនារីចំណាស់កំពុងតែឈរចាំនរណាម្នាក់កំពុងតែមកទទួលពួកគេមិនយូរប៉ុន្មាននារីដ៏ចំណាស់ម្នាក់នោះក៏ត្រូវបានបរិសម្នាក់មកទទួលគេមុននឹងអ្នកស្រី Spencer បានចាកចេញពីអានីទៅគាត់ក៏ប្រាប់ទៅកាន់អានីថាត្រូវខ្លាយទៅជាក្មេងល្អកុំរករឿងច្រើនពេលដែលខ្សែរថភ្លើងបានមកដល់គាត់ក៏ចាកចេញពីអានីបាត់ទៅអ្វីត្បិតតែអានីចូលចិត្តនិយាយច្រើនប៉ុន្តែគាត់គឺជាក្មេងស្រីម្នាក់ដែលចូលចិត្តស្ដាប់បង្គាប់នាងតែងតែបង្កភាពរីករាយទៅដល់អ្នកជុំវិញខ្លួនអ្នកស្រី Spencer ក៏ចាកចេញពីអានីក៏ប៉ុន្តែការលារបស់គាត់ហាក់បីដូចជាប្រញាប់ប្រញាល់ខ្លាំងតែអានីគឺជាក្មេងស្រីដ៏ល្អម្នាក់ប៉ុន្តែនាងមិនសូវដឹងអំពីកលល្បិចរបស់អ្នកស្រី Spencer ឡើយអានីត្រូវរងចាំនៅស្ថានីយ៍រថភ្លើងដើម្បីឲ្យក្រុមគ្រួសារដែលទទួលយកគេទៅចិញ្ចឹមនោះមកយកគេទៅអ្វីត្បិតតែអានីរងចាំតែម្នាក់ឯងក៏ប៉ុន្តែគាត់ហាក់បីដូចជាគ្មានភាពភ័យខ្លាចក្នុងពេលដែលអានីកំពុងតែរងចាំនោះគាត់ក៏បានរីករាយជាមួយនឹងធម្មជាតិដែលនៅចំពីមុខគាត់ទឹកមុខរបស់គាត់ពិតជារីករាយបន្ទាប់ពីបានឃើញនូវទេសភាពដ៏ស្រស់បំព្រងបែបនេះអង្គុយចាំបណ្ដើរគយគន់ទេសភាពជាមួយនឹងផ្ការីកដ៏ស្រស់ត្រកាលក្រឡេកមកម្ខាងទៀតបរិមម្នាក់ធ្វើដំណើរដល់រទេះសេះតម្រង់មកស្ថានីយ៍រថភ្លើងបន្តិចមកការធ្វើដំណើរដល់រទេះសេះរបស់គាត់ក៏ធ្វើដំណើរមកដល់ស្ថានីយ៍រថភ្លើងពេលដែលមកដល់ក៏សួរទៅកាន់បរិមម្នាក់ដែលធ្វើការនៅស្ថានីយ៍រថភ្លើងមួយនឹងសួស្ដីលោកតើលោកបានឃើញក្មេងប្រុសម្នាក់ដែលរងចាំនៅស្ថានីយ៍រថភ្លើងនេះដែរឬទេម្នាក់ដែលធ្វើការនៅស្ថានីយ៍រថភ្លើងក៏ប្រាប់ទៅកាន់លោក Matthai Galbert តើលោករកក្មេងម្នាក់នោះឬក្មេងនោះបានអង្គុយរងចាំលោកមកយកនៅទីនោះលោក Matthai Galbert ក៏ងាកមើលទៅកាន់ក្មេងដែលគាត់ត្រូវមកទទួលនេះពេលគាត់ក្រឡេកមើលមិនមែនជាក្មេងប្រុសតែបែរជាក្មេងស្រីវិញលោក Matthai Galbert គឺមានការភ្ញាក់ផ្អើលខ្លាំងបន្ទាប់ពីគាត់បានឃើញក្មេងស្រីរត់មករកគាត់ក្មេងស្រីដែលរត់មករកគាត់គឺពោរពេញទៅដោយស្នាមញញឹមនិងភាពស្រស់បំព្រងអានេះក៏សួរទៅលោក Matthai Galbert ថាតើលោកនេះឬដែលមកទទួលខ្ញុំទៅចិញ្ចឹមហើយលោកមែនទេដែលមានឈ្មោះថាលោក Matthai Galbert ការភ្ញាក់ផ្អើលក៏ដាស់ទៅដល់អារម្មណ៍របស់លោក Matthai Galbert បន្ទាប់ពីឃើញក្មេងស្រីម្នាក់ដកធ្យូងរួមជាមួយនឹងពាក្យពេចន៍ដែលក្មេងស្រីនោះនិយាយមកកាន់គាត់ Matthai Galbert នៅឈរមួយកន្លែងបន្ទាប់ពីត្រូវបានអានីសួរទៅកាន់គាត់ហើយនឹងបានឮអំពីការរៀបរាប់របស់អានីតាក់ទងជាមួយនឹងទេសភាពគឺពិតជាមានការស្រស់ស្អាតលោក Matthai Galbert ក៏ប្រាប់ទៅកាន់អានីថាតើយើងធ្វើដំណើរទៅរទេះសេះគឺនៅពីក្រោយស្ថានីយ៍នេះតើយើងធ្វើដំណើរទៅអានីក៏ធ្វើដំណើរយ៉ាងលឿនតម្រង់ទៅកាន់រទេះសេះដើម្បីធ្វើដំណើរអារម្មណ៍របស់អានីនាពេលនេះគឺពិតជាត្រេកអរជាមួយនឹងអារម្មណ៍រំភើបខ្លាំងត្រឡប់មកមើលផ្ទះរបស់លោក Galbert ពេលនេះប្រពន្ធរបស់គាត់កំពុងតែរៀបចំម្ហូបដើម្បីទទួលសមាជិកថ្មីភ្លាមនោះប្រពន្ធរបស់លោក Matthai Galbert ក៏បានដើរទៅបើកទ្វារឲ្យបងស្រីរបស់គាត់ Marilla ដែលត្រូវជាប្រពន្ធរបស់លោក Matthai Galbert ក៏បានទទួលបងស្រីរបស់គាត់បងស្រី Marilla ក៏ដាក់គូតអង្គុយចុះហើយក៏សួរអ្នកស្រី Marilla តាក់ទងជាមួយនឹងការចិញ្ចឹមក្មេងហើយនឹងការទទួលយកក្មេងមកចិញ្ចឹមរបស់ពួកគេទាំងពីរនាក់បងស្រីរបស់ Marilla ស្ដីបន្តទៅកាន់អ្នកទាំងពីរពិតជាល្ងីល្ងើខ្លាំងណាស់ដែលបានទទួលយកក្មេងមកចិញ្ចឹមបង្កជាការលំបាកដល់ពួកគេត្រឡប់មកការធ្វើដំណើររបស់លោក Matthai Galbert ជាមួយនឹងអានីរបស់យើងវិញទេសភាពដ៏ស្រស់បំព្រងការធ្វើដំណើរដល់រទេះសេះរបស់ពួកគេក៏ចេះតែបន្តការធ្វើដំណើររបស់ពួកគេក៏ចេះតែបន្តពិតមែនប៉ុន្តែទឹកមុខរបស់លោក Matthai Galbert ហាក់បីដូចជាគាត់កំពុងតែមានវិបត្តិអ្វីមួយដែលលាក់នៅក្នុងចិត្តអានេះសួរទៅលោក Matthai Galbert ថាហេតុអ្វីបានជាដើមឈើទាំងអស់នោះមានរលកពណ៌សដូច្នេះលោក Matthai Galbert ក៏ឆ្លើយទៅកាន់អានេះថាខ្ញុំអត់ដឹងទេអានេះក៏ឆ្លើយថានោះគឺជាកូនក្រមុំពណ៌សដែលលេចចេញអំពីដើមឈើទាំងអស់នោះអានេះធ្លាប់តែជាក្មេងដែលរស់នៅទីក្រុងបន្ទាប់មកបានឃើញនៅទស្សនវិជ្ជាបែបនេះអារម្មណ៍របស់គាត់ពិតជាមានការភ្ញាក់ផ្អើលក៏ដូចជារំភើបខ្លាំងណាស់អ្នកទាំងអស់គ្នានៅពេលដែលបានឃើញទេសភាពស្រស់ស្រាយចំការរួមជាមួយនឹងការធ្វើដំណើររទេះសេះបែបនេះអានេះនិយាយពីនេះបន្តិចនិយាយពីនោះ
បន្តិចគឺមិនចេះអស់ពាក្យសម្ដីឡើយបរិយាកាសនៃការធ្វើដំណើររបស់លោក Mathai Gasbert ជាមួយនឹងអានីមិនសូវជាស្ងាត់ប៉ុន្មាននោះទេដោយសារតែក្មេងស្រីដែលមានសក់ពណ៌ក្រហមនេះឯងអានេះជាក្មេងស្រីម្នាក់ដែលចូលចិត្តនៃការស្រមើស្រមៃរួមជាមួយនឹងការនិយាយច្រើនប៉ុន្តែការនិយាយច្រើនរបស់គាត់មិនមែនជាការនិយាយច្រើនឥតប្រយោជន៍នោះឡើយមើលទៅគាត់ហាក់បីដូចជាកំពុងតែសប្បាយរីករាយខ្លាំងណាស់អ្នកទាំងអស់គ្នាអើយទន្ទឹមនឹងការសប្បាយរីករាយក្នុងខ្លួនរបស់នាងក៏មានការសោកសៅផងដែរអ្វីត្បិតតែគាត់ចូលចិត្តបង្កភាពរីករាយដល់មនុស្សដទៃទៀតប៉ុន្តែពេលខ្លះគាត់អាចបន្លប់ខ្លួនឯងដោយការសប្បាយរីករាយជាមួយនឹងការនិយាយបន្លប់នៃពាក្យពេចន៍មួយចំនួននាការធ្វើដំណើរសូម្បីតែផ្លូវក៏គាត់បានដាក់ឈ្មោះឲ្យដែរអ្នកទាំងអស់គ្នាត្រូវចាំថាមនុស្សដែលចូលចិត្តបង្កើតនូវភាពរីករាយដល់អ្នកដទៃមិនមែនអាចកំណត់បានថានៅក្នុងខ្លួនរបស់គាត់នឹងគឺមានតែភាពរីករាយនៅក្នុងខ្លួនរបស់គាត់ពិតប្រាកដនោះឡើយពេលខ្លះនៅក្នុងខ្លួនរបស់គាត់ក៏ពោរពេញទៅដោយភាពសោកសៅមួយបន្តិចបន្តួចផងដែរប៉ុន្តែគាត់នៅតែបន្លប់និងបង្កនៅភាពរីករាយដល់មនុស្សដទៃទៀតមិនឲ្យរីងស្ងួតនិងស្ងៀមស្ងាត់ឡើយមនុស្សប្រភេទនេះតែងតែបង្កើតនូវភាពរីករាយដល់អ្នកក៏ប៉ុន្តែនាពេលខ្លះទៅគាត់ក៏មានការអន់ចិត្តបន្តិចបន្តួចផងដែរការសប្បាយរីករាយរបស់អានីមិនទាន់បានប៉ុន្មានផងភាពសោកសៅក៏បានលេចឡើងអានីអន់ចិត្តជាមួយនឹងសក់របស់ខ្លួនដែលនាងកើតមកគឺនាំមកជាមួយនឹងសក់ពណ៌ក្រហមសក់របស់នាងគឺខុសពីមនុស្សទូទៅគឺសក់របស់នាងកើតមកគឺនាំមកជាមួយនឹងសក់ពណ៌ក្រហមនាពេលដែលនាងនឹកឃើញពេលណានាងតែងតែអន់ចិត្តដែលសក់របស់នាងគឺមិនដូចទៅនឹងអ្នកដទៃប៉ុន្តែការសង្ឃឹមនៅក្នុងចិត្តរបស់គាត់ក៏តែងតែសង្ឃឹមថានៅពេលដែលគាត់ធំទៅនាពេលដែលនាងពេញវ័យទៅសក់របស់នាងនឹងប្រែទៅជាពណ៌ខ្មៅដូចជាមនុស្សធម្មតាតែការស្រមៃរបស់អានីគ្រាន់តែជាការស្រមៃនិងការផ្ដោតក្តីសង្ឃឹមឲ្យខ្លួនឯងតែប៉ុណ្ណោះឃើញអ្នកទាំងអស់គ្នាបើទោះបីគាត់អន់ចិត្តជាមួយនឹងសក់របស់គាត់ក៏ដោយក៏ប៉ុន្តែគាត់មិនដែលអស់សង្ឃឹមឡើយអានីបានផ្ដោតក្តីសង្ឃឹមថានៅពេលដែលគាត់ធំទៅគឺសក់របស់គាត់នឹងបានប្រែទៅដូចជាធម្មតាហើយនៅក្នុងស៊ីននឹងក៏បង្រៀនអ្នកទាំងអស់គ្នាដែរថានៅពេលដែលអ្នកទាំងអស់គ្នាអន់ចិត្តជាមួយនឹងរូបរាងរបស់ខ្លួនឯងមិនថាតែសក់ជាមួយនឹងមុខមាត់ទេគឺអ្នកទាំងអស់គ្នាកុំអស់សង្ឃឹមឡើយហើយផ្ដោតក្តីសង្ឃឹមឲ្យខ្លួនឯងចូលអ្នកទាំងអស់គ្នាកុំប្រៀបធៀបខ្លួនឯងទៅអ្នកដទៃគេល្អបែបគេយើងល្អបែបយើងមានអ្វីដែលជារបស់យើងពិតប្រាកដហើយគេក៏មានជាអ្វីរបស់គេពិតប្រាកដដែរចូលអ្នកទាំងអស់គ្នាប្រើជីវិតខ្លួនឯងឲ្យសមស្របជាមួយនឹងរូបរាងជាមួយនឹងពណ៌សម្បុររបស់ខ្លួនឯងចូលអ្នកទាំងអស់គ្នាកុំប្រៀបធៀបខ្លួនឯងទៅអ្នកដទៃថាខ្លួនឯងអន់ជាងគេឬមួយក៏លើសគេបើសិនជាអ្នកទាំងអស់គ្នាផ្ដោតក្តីសង្ឃឹមដល់ខ្លួនឯងសូមកុំផ្ដល់ឲ្យវាខ្លាំងពេកនិងកុំខ្សោយពេកបើសិនជាយើងផ្ដោតក្តីសង្ឃឹមឲ្យខ្លួនឯងខ្លាំងពេកនិងជ្រុលពេកវាអាចនឹងបាក់ទឹកចិត្តទៅថ្ងៃក្រោយចឹងអ្នកទាំងអស់គ្នាសូមផ្ដល់ក្តីសង្ឃឹមឲ្យខ្លួនឯងទៅតាមលទ្ធភាពទៅតាមអ្វីដែលខ្លួនឯងមានបន្ទាប់មកអានីបានរីករាយជាមួយនឹងផ្ការីកដ៏ស្រស់ត្រកាលនារដូវផ្ការីកដ៏ស្គូស្គីដ៏ស្រស់ត្រកាលអមដំណើរអានីកំពុងធ្វើដំណើរពេលនោះមានផ្កាមួយទងហោះតាមវាយោប៉ៅមកដល់ដៃរបស់អានីបានចាប់អារម្មណ៍ងាកទៅមើលតាមដងផ្លូវកំពុងធ្វើដំណើរឃើញផ្ការីកដ៏ស្គូស្គីនៅតាមដងផ្លូវដើមឈើដែលមានផ្កាទាំងអស់នោះហាក់បីដូចជាកំពុងអបអរសាទរទៅកាន់អានីមិនយូរប៉ុន្មានការធ្វើដំណើររបស់អានីជាមួយនឹងលោក Mathai Gasbert ក៏បានធ្វើដំណើរគៀកមកដល់ភូមិអានីសួរទៅកាន់លោក Mathai Gasbert ថានេះគឺជាបឹងអ្វីពេលឃើញពន្លឺចែងចាំងរបស់បឹងមួយនេះអានីក៏ដាក់ឈ្មោះនៃបឹងមួយនេះថាបឹងនៃពន្លឺចែងចាំងដោយសារតែបឹងមួយនេះមានពន្លឺចែងចាំងនាពេលដែលព្រះអាទិត្យចាំងពន្លឺមកពាក្យពេចន៍ពាក្យសម្ដីរបស់អានីក៏ចេះតែបន្តនិយាយជាមួយនឹងលោក Mathai Gasbert នាពេលដែលធ្វើដំណើរឆ្លងស្ពានធ្វើដំណើរជិតមកដល់ភូមិរបស់លោក Mathai Gasbert ប៉ុន្តែទឹកមុខរបស់គាត់នៅតែមិនញញឹមដដែលមុខរបស់គាត់នៅតែមិនញញឹមនិងពោរពេញទៅដោយភាពក្រៀមក្រំនៅក្នុងខ្លួនទឹកមុខនេះសម្ដែងអំពីការព្រួយបារម្ភដោយសារតែគាត់បាននាំក្មេងស្រីទៅកាន់ផ្ទះរបស់គាត់ប្រពន្ធរបស់គាត់ត្រូវការក្មេងប្រុសប៉ុន្តែបែរជាគាត់នាំក្មេងស្រីទៅកាន់ផ្ទះទៅវិញបែបនេះហើយទើបបណ្ដាលឲ្យទឹកមុខរបស់គាត់មិនសូវជាសប្បាយចិត្តប៉ុន្មាននោះទេធ្វើដំណើរសុកអានីក៏ទាញដៃរបស់លោក Mathai Gasbert ឲ្យបងអង្គសេះសិនដោយសារធ្វើដំណើរមកដល់ផ្លូវបំបីជា4អានីចង់ស្រមៃទៅរកផ្ទះរបស់លោក Mathai Gasbert ណាមួយអានីចង់ឲ្យលោក Mathai Gasbert ញញឹមនឹងលេងជាមួយនឹងគាត់នាងសម្លឹងទៅកាន់ផ្លូវទាំង4នោះហើយបិទភ្នែកស្រមៃអានីបានបិទភ្នែកហើយក៏ស្រមៃទៅកាន់ផ្ទះរបស់លោក Mathai Gasbert តាមរយៈការស្រមៃរបស់អានីក៏ស្រមៃទៅឃើញផ្ទះរបស់លោក Mathai Gasbert នៅខាងមុខនេះគ្រាន់តែជាការបង្កើតនៃបរិយាកាសឲ្យសប្បាយរីករាយរបស់អានីតែប៉ុណ្ណោះរួចអានីក៏ចង្អុលប្រាប់ទៅកាន់លោក Mathai Gasbert ថាតើនោះឬគឺជាផ្ទះរបស់លោកហើយផ្ទះនេះឬដែលយើងត្រូវធ្វើដំណើរទៅបន្តិចទៀតនេះលោក Mathai Gasbert ក៏ក្រឡេកមកមើលទឹកមុខរបស់អានីហើយក៏ឆ្លើយវិញថាពិតមែនហើយ
ការធ្វើដំណើររបស់លោក Matthai Gaspard ជាមួយអានីក៏បានបញ្ចប់ហើយក៏បានធ្វើការទុកដាក់សេះប្រពន្ធរបស់លោក Matthai Gaspard Marilla ក៏សម្លឹងពួកគេតាមបង្អួចលោក Matthai Gaspard ក៏បានបើកទ្វារផ្ទះដើម្បីពួកគេចូលទៅកាន់ខាងក្នុងអ្នកស្រី Marilla ឈរចាំពួកគេនៅមុខទ្វារសម្លឹងទៅកាន់ពួកគេទាំងពីរនាក់ដោយទឹកមុខស្មៅលោក Matthai Gaspard បន្ទាប់ពីបានឃើញប្រពន្ធរបស់គាត់ធ្វើទឹកមុខស្មៅដូច្នេះអានីសម្លឹងទៅកាន់លោក Matthai Gaspard ដោយទឹកមុខងឿងឆ្ងល់សម្លេងខ្លាំងៗរបស់ Marilla ក៏ស្រែកសួរទៅកាន់ប្តីរបស់គាត់លោក Matthai Gaspard នៅឯណាទៅក្មេងប្រុសហេតុអ្វីបានជានាំក្មេងស្រីមកដូច្នេះអ្នកស្រី Marilla បានបន្តទៅកាន់ប្តីរបស់គាត់ខ្លាំងៗបន្ទាប់ពីបាននាំក្មេងស្រីមកចូលផ្ទះបែបនេះហើយខុសពីការរំពឹងទុករបស់គាត់ថាគាត់បានក្មេងប្រុសយកមកចិញ្ចឹមបន្ទាប់ពីបានលើពាក្យសម្ដីដូចនេះហើយអានីរបស់យើងពិតជាអន់ចិត្តខ្លាំងមែនទែនអ្នកទាំងអស់គ្នាអើយអានីបានស្រែកយំខ្លាំងៗហើយក៏សួរទៅកាន់លោក Matthai Gaspard ពេលដែលលោកបានដឹងដូច្នេះហើយហេតុអ្វីបានជាលោកមិនប្រាប់ខ្ញុំនៅស្ថានីយ៍នោះទៅហេតុអ្វីបានជាមកដល់ផ្ទះរបស់លោកបានជាលោកប្រាប់ខ្ញុំដូច្នេះអានីបានស្រែកយំដោយការអស់សង្ឃឹមនិងរៀបរាប់អំពីការអស់សង្ឃឹមរបស់គាត់អានីតែងតែគ្មានសំណាងដូចក្មេងប្រុសដទៃតែងតែគេទទួលយកចិញ្ចឹមអានីតែងតែត្រូវបានគេបដិសេធនិងមិនទទួលគាត់យកទៅចិញ្ចឹមការសម្រក់ទឹកភ្នែកដ៏កំសត់របស់អានីនៅតែបន្តអានីយំបណ្ដានិងរៀបរាប់បណ្ដាគ្មាននរណាម្នាក់ធ្លាប់ចង់បានខ្ញុំនោះទេហើយក៏គ្មាននរណាម្នាក់ដែលរងចាំខ្ញុំដែរអ្នកស្រី Marilla ដែលមកជិតអានីហើយនិយាយទៅកាន់អានីថាមិនអីទេកុំយំអីអានីនិយាយត្រឡប់មកកាន់អ្នកស្រី Marilla វិញថាប្រសិនបើអ្នកគឺជាក្មេងកំព្រាវិញហើយមកដល់កន្លែងមួយបន្ទាប់មកត្រូវបានគេបដិសេធថាអ្នកមានអារម្មណ៍បែបណាអានីត្រូវបានអ្នកស្រី Marilla យកទៅឲ្យអ្នកស្រី Spencer ដើម្បីឲ្យគាត់យកទៅនៅជាមួយនឹងអ្នកផ្សេងវិញប៉ុន្តែដោយសារតែក្តីអាណិតនឹងអ្នកស្រី Marilla ក៏យកអានីត្រឡប់មកនៅជាមួយនឹងគាត់វិញអានីក៏មករស់នៅជាមួយនឹងលោក Matthai Gaspard ហើយនឹងអ្នកស្រី Marilla វិញអានីរបស់យើងគឺថាគាត់អត់ទំនេរទេបន្ទាប់ពីត្រូវបានមករស់នៅជាមួយនឹងអ្នកស្រី Marilla វិញអ្វីត្បិតតែអានីរបស់យើងនឹងក្មេងមែនប៉ុន្តែគាត់ជួយបានការងារយ៉ាងច្រើនមិនថាបោកផ្ទះលាងចានឬមួយក៏ដាំបន្លែអីទេអានីតែងតែជួយអានីជាមនុស្សម្នាក់ដែលចូលចិត្តបង្កើតភាពរីករាយហើយពិតជាឧស្សាហ៍ខ្លាំងមែនអ្នកទេសនាថ្មីច្បាស់ជាអត់ទាន់យល់សាច់រឿងនឹងទេអត់មានសូមបញ្យល់តែម្ដងទៅកាលពីដំបូងឡើយអានីត្រូវបានបញ្ជូនមកដោយអ្នកស្រី Spencer ហើយអ្នកស្រី Spencer នឹងគឺជាអ្នកគ្រប់គ្រងមណ្ឌលកុមារកំព្រាអ្នកស្រី Spencer បានប្រាប់ទៅកាន់អានីថាមានគ្រួសារមួយចង់ទទួលគាត់នឹងយកទៅចិញ្ចឹមនៅពេលដែលបានដឹងព័ត៌មានបែបហ្នឹងអានីពិតជាសប្បាយចិត្តខ្លាំងមែនទែនដោយសារតែគាត់នឹងតាំងពីមុនមកគឺមិនសូវមានអ្នកណាទទួលយកគាត់ទៅចិញ្ចឹមទេដោយសារតែគ្រួសារមួយចំនួនអត់ចង់បានកូនស្រីយកទៅចិញ្ចឹមនោះទេដោយសារតែគេនឹងត្រូវធ្វើស្រែចម្ការក្រុមគ្រួសារទាំងអស់នោះត្រូវការកម្លាំងកូនប្រុសជាចាំបាច់ដើម្បីធ្វើស្រែចម្ការក៏ដូចជាកម្លាំងពលកម្មអីផ្សេងៗហើយក្មេងស្រីគឺមិនសូវមានអត្ថភាពនៅក្នុងការទទួលយកទៅចិញ្ចឹមនោះទេណាមួយអានីរបស់យើងកើតមកគឺមានលក្ខណៈខុសគេគឺសក់របស់គាត់នឹងគឺមានពណ៌ក្រហមប្លែកខុសអំពីក្មេងដទៃទៀតដែលមានសក់ពណ៌ខ្មៅក៏ដូចជាសក់ទូទៅអីផងដែរអញ្ចឹងហើយគ្រួសារមួយចំនួនគឺមិនទទួលយកអានីយកទៅចិញ្ចឹមនោះទេប៉ុន្តែនៅពេលនេះត្រូវបានលោក Matthai Gaspard និងអ្នកស្រី Marilla ទទួលយកគាត់ទៅចិញ្ចឹមហើយការទទួលយកទៅចិញ្ចឹមនឹងគឺជាការយល់ច្រឡំតែប៉ុណ្ណោះអ្នកទាំងអស់គ្នាដំបូងឡើយអ្នកស្រី Marilla និងលោក Matthai Gaspard ចង់បានកូនប្រុសយកមកចិញ្ចឹមបែបហ្នឹងហើយពួកគេក៏បានបញ្ជូនព័ត៌មានទៅកាន់មណ្ឌលកុមារកំព្រាដែលអានីកំពុងរស់នៅយូរប៉ុន្មានឈ្មោះក្មេងដែលត្រូវទទួលយកមកចិញ្ចឹមនឹងក៏មកដល់ដៃរបស់ក្រុមគ្រួសាររបស់ពួកគេទាំងពីរនាក់អ្នកស្រី Marilla និងលោក Matthai Gaspard គិតថាជាក្មេងប្រុស 100% ខាងមណ្ឌលក៏ apply ឲ្យពួកគេទាំងពីរនាក់ទៅទទួលយកក្មេងនោះយកមកចិញ្ចឹមពេលដែលលោក Matthai Gaspard ទៅទទួលយកអានីបានមកដល់ផ្ទះហើយការភ្ញាក់ផ្អើលក៏បានកើតឡើងអ្នកស្រី Marilla បានស្ដីបន្ទោសទៅកាន់លោក Matthai Gaspard ហើយអ្វីបានជានាំក្មេងស្រីមកទៅវិញកំហុសរបស់ពួកគេគឺបានអានឈ្មោះរបស់អានីខុសហើយគិតថាជាក្មេងប្រុសបែបហ្នឹងហើយខាងមណ្ឌលក៏គិតថាពួកគេត្រូវការក្មេងស្រីក៏បញ្ជូនក្មេងស្រីមកតែម្ដងទៅឃើញបែបហ្នឹងហើយអ្នកស្រី Marilla ក៏បានបញ្ជូនអានីយកទៅឲ្យអ្នកផ្សេងទៀតដើម្បីយកទៅចិញ្ចឹមអ្នកស្រី Marilla ក៏យកអានីយកទៅឲ្យអ្នកស្រី Spencer វិញក៏ប៉ុន្តែគាត់មិនអស់ចិត្តឡើយបន្ទាប់ពីបានឃើញអ្នកស្រី Spencer បញ្ជូនអានីទៅឲ្យនៅក្រុមគ្រួសារមួយដែលមានចរិតកោងកាចអ្នកស្រី Marilla ក៏សម្រេចចិត្តយកអានីយកមកចិញ្ចឹមវិញគឺមិនឲ្យទៅនោះទេនឹងហើយអ្នកទាំងអស់គ្នាមានសូមបញ្យល់តែប៉ុណ្្នឹងទេសម្រាប់អ្នកទេសនាថ្មីខ្លាចគាត់អត់យល់ចំពោះអ្នកថ្មីអាចទៅទេសនាភាគ1បានadminបានសម្រាយហើយភាគ1នៅក្នុង channel របស់ admin សាច់រឿងបានកាន់មកដល់ថ្ងៃថ្មីអានីហាក់បីដូចជាកំពុងតែមានភាពស្រស់បំព្រងបន្តិចហើយបន្ទាប់ពីនាងបានមករស់នៅជាមួយនឹងអ្នកស្រី Marilla វិញអានីចង់ទៅបេះផ្លែឈើជាមួយនឹងលោក Matthai Gaspard ប៉ុន្តែអ្នកស្រី Marilla ខកដោយគាត់យកមួកមកឲ្យនាងពាក់កុំឲ្យក្តៅអីចឹងទៅអានីក៏យកមួកមកពាក់ហើយក៏និយាយទៅកាន់អ្នកស្រី Marilla ថាអ្នកស្រី Marilla អញ្ចឹងខ្ញុំទៅបេះផ្លែឈើជាមួយនឹងលោក Matthai Gaspard ហើយមិនតែប៉ុណ្ណោះខ្ញុំនឹងនិយាយអរុនសួស្ដីទៅកាន់គាត់ផងដែរបន្ទាប់ពីនាងនិយាយចប់ក៏បានរត់ចាកចេញពីទីនោះដោយសប្បាយរីករាយឃើញអានីរត់បែបហ្នឹងក៏បារម្ភទៅកាន់អានីផងដែរដោយខ្លាចថាអានីដួលអីចឹងទៅគាត់ក៏បានស្រែកប្រាប់ទៅកាន់អានីគាត់ស្រែកប្រាប់
ប្តការអានេះថាអានេះកម្រិតលឿនពេកប្រយ័ត្នដួលហើយកម្រិតប្រញាប់ពេកប្រយ័ត្នដួលទៅអានេះនាងកំពុងតែរត់បណ្ដាហ្នឹងក៏ឆ្លើយវិញថាខ្ញុំនឹងមិនអីនោះទេបន្តិចក្រោយមកយើងក៏បានឃើញបងស្រីរបស់អ្នកស្រីម៉ារ៉េឡាក៏បានមកលេងគាត់ទៀតបងស្រីរបស់អ្នកស្រីម៉ារ៉េឡាហ្នឹងគឺគាត់មានឈ្មោះថាអ្នកស្រីរ៉ាហើយគាត់មកនៅពេលហ្នឹងគឺសួរព័ត៌មានតាក់ទងជាមួយនឹងអានីរបស់យើងហ៎អ្នកស្រីរ៉ាក៏សួរទៅកាន់ប្អូនស្រីរបស់គាត់ថាមកយាយក្មេងស្រីដែលឯងនិយាយតាំងពីថ្ងៃមុនអ្នកស្រីម៉ារីឡាក៏និយាយទៅកាន់បងស្រីរបស់គាត់វិញថាក្មេងស្រីដែលខ្ញុំនិយាយហ្នឹងគឺខ្ញុំសម្រេចចិត្តថាយកនាងយកមកចិញ្ចឹមហើយនៅខណៈពេលដែលពួកគេកំពុងតែជជែកគ្នានោះអានីក៏បានរត់ចេញមកពីចំការវិញហើយអានីស្រែកហៅអ្នកស្រីម៉ារីឡាពីចម្ងាយអ្នកស្រីម៉ារីឡាអ្នកស្រីម៉ារីឡាឃើញអានីរត់មកដូចនេះសម្លេងរបស់អ្នកស្រីរ៉ាក៏បានបន្លឺឡើងមែនទេជាក្មេងស្រីដែលអ្នកទទួលយកមកចិញ្ចឹមអ្នកស្រីរ៉ាក៏និយាយថាភាគច្រើនគឺគេមិនចង់យកនាងទៅចិញ្ចឹមនោះទេមើលទៅនាងស្គមស្គាំងគួរឲ្យខ្លាចខ្លាំងណាស់មិនតែប៉ុណ្ណោះសក់របស់នាងគឺមានពណ៌ក្រហមទៀតផងអញ្ចឹងហើយបានជាភាគច្រើនគ្រួសារមួយចំនួនមិនចង់យកតួនាងនឹងយកទៅចិញ្ចឹមនោះទេស្ដីរបស់អ្នកស្រីរ៉ាគឺធ្វើឲ្យអានីនឹងគឺខឹងជាខ្លាំងតែម្ដងអានីធ្វើដំណើរយ៉ាងលឿនពោពេញទៅដោយកំហឹងស្រ័យសម្លុតទៅកាន់អ្នកស្រីរ៉ាវិញថាខ្ញុំពិតជាស្អប់អ្នកហើយខ្ញុំពិតជាស្អប់អ្នកខ្លាំងមែនតែម្ដងអ្នកសាគិតទៅមើលបើសិនជាពាក្យសម្ដីបែបហ្នឹងនិយាយទៅកាន់អ្នកវិញតើអ្នកមានអារម្មណ៍បែបណាអ្នកដឹងទេពាក្យសម្ដីរបស់អ្នកគឺធ្វើឲ្យខ្ញុំឈឺចាប់ហើយអារម្មណ៍របស់អ្នកគឺពិតជាសប្បាយរីករាយបន្ទាប់ពីនិយាយរួចពាក្យសម្ដីរបស់អ្នកគឺធ្វើឲ្យខ្ញុំឈឺចាប់ខ្លាំងជាងពីមុនទៅទៀតបន្ទាប់ពីពួកគេត្រូវបានមើលងាយខ្ញុំក៏មិនសូមអភ័យទោសក៏ដូចជាលើកលែងទោសឲ្យអ្នកនោះឡើយបន្ទាប់ពីនិយាយចប់នាងក៏បានស្រែកយ៉ាងខ្លាំងដោយសារតែកំហឹងរបស់គាត់ពេលដែលបានឃើញបែបហ្នឹងអ្នកស្រីម៉ារីឡាក៏បានចូលមកខាត់អានីជាមួយនឹងបងស្រីរបស់គាត់នាងពិបាកទទួលយកខ្លាំងមែនទែនចំពោះរឿងរ៉ាវមួយហ្នឹងហើយក៏អន់ចិត្តខ្លាំងផងដែរអានេះបានធ្វើដំណើរចាកចេញពីទីនោះយ៉ាងលឿនធ្វើដំណើរទៅកាន់បន្ទប់របស់នាងហើយបិទទ្វារតែម្ដងអ្នកស្រីម៉ារីឡាបានសម្លឹងទៅកាន់អានេះដោយការឈឺចាប់អញ្ចឹងអ្នកទាំងអស់គ្នាពេលខ្លះពាក្យសម្ដីរបស់យើងគឺនិយាយទៅឲ្យចេះក្រាញ់ចិត្តអ្នកដទៃផងពេលខ្លះការនិយាយរបស់យើងគិតថាការនិយាយរបស់យើងនឹងគឺត្រឹមត្រូវប៉ុន្តែនៅពេលខ្លះអ្នកទាំងអស់គ្នាអត់ដឹងថាពាក្យសម្ដីរបស់យើងគឺប៉ះពាល់ទៅដល់អ្នកជុំវិញខ្លួននោះទេអ្នកទាំងអស់គ្នាដឹងអត់ពាក្យសម្ដីពេលខ្លះគឺអាចសម្លាប់មនុស្សបានពាក្យសម្ដីនេះទៀតសោតគឺអាចសម្លាប់មនុស្សបានមួយរំពេចគឺខ្លាំងជាងអាវុធទៀតអ្នកទាំងអស់គ្នាពាក្យសម្ដីអាចបណ្ដាលឲ្យអ្នកដទៃបាក់ទឹកចិត្តឬមួយក៏អាចស្លាប់បានខណៈពេលដែលអានេះខឹងហើយរត់ទៅសង្ងំក្នុងបន្ទប់នោះអ្នកស្រីម៉ារីឡាក៏បានចូលទៅជួបអ្នកស្រីម៉ារីឡាមកនៅពេលនេះគឺចង់ឲ្យអានីទៅសុំអភ័យទោសក៏ដូចជាសុំទោសទៅកាន់បងស្រីរបស់គាត់ក៏បានបញ្យល់ពាក្យផ្សេងថាអានីនឹងគួរតែសុំទោសទៅកាន់បងស្រីរបស់គាត់ដែលមានឈ្មោះថាអ្នកស្រីរ៉ានោះទៅពាក្យសម្ដីរបស់អានីហាក់បីដូចជាត្រឹមត្រូវក៏ប៉ុន្តែហាក់បីដូចជាលើសលួសបន្តិចចំពោះមនុស្សចាស់អ្នកស្រីម៉ារីឡាហាក់បីដូចជាមិនទាន់យល់ទៅកាន់អានីប៉ុន្មាននោះទេដោយគាត់អត់ដឹងថានៅក្នុងចិត្តរបស់អានីកំពុងតែពិបាកចិត្តនិងក្រៀមក្រំប៉ុណ្ណានោះទេក្នុងចិត្តរបស់អានីនៅពេលនេះគឺកំពុងតែពិបាកចិត្តខ្លាំងហើយនឹងក្រៀមក្រំផងដែរនាងកំពុងតែមានអារម្មណ៍ថានាងគឺពិតជាឯកាខ្លាំងមែនទែនចំពោះជីវិតមួយនេះគ្មាននរណាយល់អំពីចិត្តរបស់នាងនោះឡើយពេលដែលអ្នកស្រីម៉ារីឡាប្រាប់ទៅកាន់អានីហើយអានីអត់ស្ដាប់ទេហើយគាត់ក៏អត់សម្រេចចិត្តថាទៅសុំទោសដែរនាងនិយាយជាមួយនឹងអ្នកស្រីម៉ារីឡាដាច់ខាតថានឹងមិនទៅសុំអភ័យទោសក៏ដូចជាសុំទោសនោះទេបែបនឹងហើយអ្នកស្រីម៉ារីឡាក៏មកពិភាក្សាជាមួយនឹងប្តីរបស់គាត់តាក់ទងជាមួយនឹងអានីអ្នកស្រីម៉ារីឡាប្រាប់ទៅកាន់លោកម៉ាថាយកាស្បឺតថាឲ្យទៅជួយនិយាយជាមួយនឹងអានីផងដើម្បីឲ្យទៅសុំទោសបងរបស់គាត់អ្នកទាំងអស់គ្នាសម្លឹងទៅកាន់មុខរបស់អានីពិតជាកំសត់ខ្លាំងមែនទែននៅពេលហ្នឹងណាព្រឹកនៅថ្ងៃបន្ទាប់អ្នកស្រីម៉ារីឡាក៏បានចេញទៅក្រៅផ្ទះហើយលោកម៉ាថាយកាស្បឺតក៏បានលួចចូលតាមទ្វារមុខគោលបំណងរបស់គាត់ចង់និយាយជាមួយអានីតាក់ទងជាមួយនឹងការទៅសុំទោសនោះឯងហើយការល្អប្រពន្ធរបស់គាត់ចេញទៅក្រៅបានចឹងហើយបានជាគាត់លួចចូលមកក្នុងបន្ទប់របស់អានីហើយក៏និយាយគ្នាលោកម៉ាថាយកាស្បឺតនិយាយជាមួយនឹងអានីដោយសន្តិភាពណាគាត់និយាយអត់ដូចអ្នកស្រីម៉ារីឡានោះទេអ្នកស្រីម៉ារីឡានិយាយមកកាន់អានីបែបកំហុសហើយនិយាយទៅកាន់អានីនឹងគឺខ្លាំងប៉ុន្តែបើយើងបែរមកលោកម៉ាថាយកាស្បឺតវិញគឺនិយាយទៅកាន់អានីដោយសន្តិភាពលោកម៉ាថាយកាស្បឺតគឺបានយល់ចិត្តអំពីអានីច្រើនថាគាត់នៅក្មេងគឺពិតជាអាចការខ្លាំងណាមួយនាងគឺជាក្មេងដែលមិនសូវមានភាពកក់ក្ដៅអញ្ចឹងហើយបានជាគាត់ចេះប្រើប្រាស់ពាក្យពេចន៍ក៏ដូចជាពាក្យពេចន៍មួយចំនួននឹងឲ្យអានីយល់អានីបន្ទាប់ពីបានស្ដាប់ពាក្យពេចន៍របស់លោកម៉ាថាយកាស្បឺតហើយនាងគឺពិតជាយល់ខ្លាំងមែនទែនអានីក៏សប្បាយចិត្តផងដែរបន្ទាប់ពីលោកម៉ាថាយកាស្បឺតបានមកនិយាយជាមួយនឹងគាត់ហើយនាងក៏សម្រេចចិត្តថានៅថ្ងៃស្អែកនាងនឹងសម្រេចចិត្តថាទៅសុំទោសអ្នកស្រីរ៉ាក្នុងស៊ីនមួយនឹងក៏បានបង្រៀនមកកាន់យើងផងដែរអ្នកទាំងអស់គ្នាពេលខ្លះត្រូវយល់ផងនៅពេលដែលអ្នកទាំងអស់គ្នាស្ដីបន្ទោសទៅកាន់អ្នកដទៃឬអ្នកក្រោមអាវ៉ារបស់អ្នកទាំងអស់គ្នាពេលខ្លះអ្នកទាំងអស់គ្នាអត់ដឹងថានៅក្នុងចិត្តរបស់គាត់កំពុងតែពិបាកខ្លាំងប៉ុណ្ណានោះទេពេលខ្លះពួកគាត់សម្ដែងមកកាន់អ្នកទាំងអស់គ្នានឹងហាក់បីដូចជាកំពុងតែរីករាយខ្លាំងតែតាមពិតទៅក្នុងចិត្តរបស់គាត់ច្បាស់ជាមានការពិបាកចិត្តខ្លាំងមែនទែនហើយអ្នកទាំងអស់គ្នាមនុស្សបែបហ្នឹងគឺគាត់ត្រូវការពីផ្អែមល្ហែមនិងការលើកទឹកចិត្តហើយនឹងការពិភាក្សាប្រស្រ័យទាក់ទងជាមួយនឹងគាត់ពេលខ្លះគាត់ចង់និយាយអារម្មណ៍ក្នុងចិត្តរបស់គាត់នឹងប្រាប់ទៅកាន់នរណាម្នាក់ ព
ប៉ុន្តែរៀងពិបាកបន្តិចចំពោះការរកមនុស្សឲ្យមកស្ដាប់ពាក្យសម្ដីក្នុងចិត្តរបស់គាត់ត្រឡប់មកសាច់រឿងរបស់យើងវិញយើងឃើញថាអានីកំពុងតែសម្ដែងនៃការសុំអភ័យទោសនិងគាត់សុំការអត់អន់ទោសអំពីអ្នកស្រីរ៉ាដែលគាត់បាននិយាយពាក្យលើសលួសទៅកាន់មនុស្សចាស់អ្នកស្រីរ៉ាបន្ទាប់ពីបានឃើញអានីមកសុំទោសគាត់បែបហ្នឹងហើយក៏គាត់មិនប្រកាន់អ្វីដែរអានីនាងលុតជង្គង់សុំទោសទៅកាន់អ្នកស្រីរ៉ាតតែអ្នកស្រីរ៉ាឲ្យងើបបានគាត់ងើបអ្នកស្រីរ៉ាក៏ប្រាប់ទៅកាន់អានីអ្នកមិនខុសអ្វីច្រើននោះទេងើបឡើងមកហើយកំហុសមួយនេះក៏មិនមែនជាកំហុសរបស់អ្នកទាំងស្រុងនោះទេគឺមកពីខ្ញុំដែរបន្ទាប់ពីបានឮពាក្យសម្ដីរបស់អ្នកស្រីរ៉ាបែបហ្នឹងហើយអានីក៏មានការសប្បាយចិត្តឡើងវិញអ្នកស្រីរ៉ានៅក្នុងគំនិតរបស់គាត់ពីដំបូងឡើយគឺគាត់គិតថាអានីនឹងគឺជាមនុស្សមិនល្អហើយនឹងជាក្មេងម្នាក់នឹងបង្កទុក្ខទោសទៅដល់អ្នកស្រីម៉ារីឡាជាមួយនឹងប្តីរបស់គាត់គឺលោកម៉ាថាយកាស្បឺបែបនេះហើយបានជាគាត់មានការឈឺឆ្អាលចំពោះក្មេងស្រីម្នាក់នឹងប៉ុន្តែនៅពេលហ្នឹងគឺគាត់បានយល់ច្បាស់ហើយអំពីចិត្តរបស់អានីនាងគឺជាមនុស្សដ៏ល្អម្នាក់ហើយនៅក្នុងគំនិតរបស់គាត់ដែលធ្លាប់គិតថាអានីគឺជាក្មេងស្រីមិនល្អនេះគឺគាត់បានយល់កាន់តែច្បាស់ហើយចំពោះក្មេងស្រីម្នាក់នឹងគំនិតដែលគាត់ធ្លាប់មើលងាយក៏ដូចជាគិតទាំងប៉ុន្មានគឺបាត់រលាយសាបសូន្យអស់តែម្ដងសាច់រឿងបានបន្តលេងបន្ទាប់ពីអានីជាមួយនឹងអ្នកស្រីម៉ារីឡាបានដើរចាកចេញពីផ្ទះបងស្រីរបស់គាត់ទន្ទឹមនឹងការចាកចេញរបស់ពួកគេនោះបងស្រីរបស់អ្នកស្រីម៉ារីឡាក៏និយាយថាខ្ញុំពិតជាចូលចិត្តទៅកាន់ក្មេងស្រីម្នាក់នេះខ្លាំងណាស់ខណៈពេលដែលនាងកំពុងធ្វើដំណើរតាមផ្លូវនោះនាងក៏បានបេះផ្កាមួយបាច់យកមកកាន់ក្នុងដៃនាងសរសើរទៅកាន់ផ្កាទាំងអស់នោះថាផ្កាទាំងនេះគឺពិតជាស្រស់ស្អាតខ្លាំងណាស់អ្នកស្រីម៉ារីឡាក៏លើកឡើងថាវាត្រឹមត្រូវហើយផ្កាទាំងអស់នេះគឺពិតជាស្រស់ស្អាតខ្លាំងណាស់នារដូវផ្ការីកគាត់បន្ថែមថាខ្ញុំសង្ឃឹមថាអ្នកមិនមានលើកក្រោយទេហើយក៏គ្មានឱកាសសម្រាប់សុំទោសជាលើកទី2ដែរនាងក៏បានឆ្លើយទៅកាន់អ្នកស្រីម៉ារីឡាវិញថាវាគ្មានកំហុសនោះទេហើយក៏គ្មានជាលើកទី2នោះដែរដរាបណាគ្មានមនុស្សមើលងាយមកកាន់រូបរាងនិងពណ៌សម្បុរហើយនឹងសក់របស់ខ្ញុំនោះដៃរបស់អានីក៏យកទៅកាន់ដៃរបស់អ្នកស្រីម៉ារីឡាហើយក៏បន្តនិយាយទៅកាន់អ្នកស្រីម៉ារីឡាថែមទៀតអ្នកស្រីម៉ារីឡាខ្ញុំពិតជារីករាយខ្លាំងណាស់អ្នកស្រីម៉ារីឡាប្រាប់ទៅកាន់អានីវិញបើសិនជាអ្នកខ្លាចទៅជាក្មេងល្អខ្ញុំនឹងសប្បាយចិត្តជានិច្ចណាមិនតែប៉ុណ្ណោះនាងក៏ដូចគ្នាដែរនាងនឹងសប្បាយចិត្តជានិច្ចផងដែរអ្នកស្រីម៉ារីឡាគាត់ក៏ញញឹមអានីក៏សប្បាយចិត្តខ្លាំងផងដែរមិនយូរប៉ុន្មានការធ្វើដំណើររបស់អ្នកស្រីម៉ារីឡាជាមួយនឹងអានីក៏បានធ្វើដំណើរមកដល់ផ្ទះរបស់គាត់ហើយនាពេលព្រឹកព្រលឹមនៅថ្ងៃស្អែកឡើងក៏បានមកដល់បង្ហាញឲ្យឃើញវាលស្មៅដ៏ស្រស់បំព្រងរួមជាមួយនឹងជួរភ្នំតូចធំនាជនបទស្រុកស្រែបន្តមកទៀតយើងក៏ឃើញអានីជាមួយនឹងអ្នកស្រីម៉ារីឡានាពេលព្រឹកព្រលឹមឡើងកំពុងតែជជែកគ្នាអានីពេលហ្នឹងគាត់កំពុងតែមិនសប្បាយចិត្តមើលទឹកមុខរបស់គាត់ឡើងមើលតែម្ដងអ្នកស្រីម៉ារីឡាបានឲ្យរូបមួយទៅកាន់អានីដោយសារតែអាទិត្យក្រោយហ្នឹងគឺគាត់ត្រូវទៅសាលាដោយខ្លួនឯងហើយអញ្ចឹងហើយបានជាអានីរបស់យើងមុខរបស់គាត់ហ្នឹងគឺអត់សូវស្រស់ប៉ុន្មាននោះទេអានីជាមួយនឹងអ្នកស្រីម៉ារីឡាក៏ជជែកគ្នាបន្ថែមទៀតទាក់ទងជាមួយនឹងការទៅសាលារបស់អានីអ្នកស្រីម៉ារីឡាបានផ្ដល់ឲ្យទៅកាន់អានីមានដូចជារ៉ូបហើយនិងមួកអីជាដើមនៅពេលដែលបានស្លៀករ៉ូបនិងពាក់មួកនឹងហើយអានីក៏និយាយថាមួកនេះគឺពិតជាធម្មតាខ្លាំងណាស់បានស្ដាប់ពាក្យសម្ដីបែបហ្នឹងហើយអ្នកស្រីម៉ារីឡាក៏ត្អូញត្អែឡើងថាហើយការឈឺក្បាលរបស់ខ្ញុំកាន់តែអាក្រក់ទៅហើយអាទិត្យក្រោយនេះអ្នកនឹងត្រូវទៅសាលាដោយខ្លួនឯងហើយគឺខ្ញុំអត់បានជួអ្នកទៅទេពេលដែលបានស្ដាប់បែបហ្នឹងហើយអានីក៏ភ្ញាក់ផ្អើលតែម្ដងហើយគាត់ក៏ស្រែកឡើងថាតើខ្ញុំគួរតែមានមិត្តភក្តិអត់អ្នកស្រីម៉ារីឡាក៏ឆ្លើយវិញថានៅទីនោះអ្នកចង់បានមិត្តភក្តិប្រភេទណាដែរអានេះនាងក៏ឆ្លើយវិញថាមិត្តភក្តិដែលស្និទ្ធស្នាលអ្នកស្រីម៉ារីឡាក៏ឆ្លើយវិញថាពិតជាមានហើយគឺដៃអាណាបារីនៅពេលដែលបានលើបែបហ្នឹងហើយអានេះក៏សប្បាយចិត្តខ្លាំងតែម្ដងគាត់ក៏និយាយថាបឹងនៃពន្លឺនឹងមែនរបស់ដៃអាណាអ្នកស្រីម៉ារីឡាក៏បន្តថាពិតមែនហើយក៏ប៉ុន្តែខ្ញុំអត់ដឹងថានាងមកថ្ងៃណានោះទេនាងរស់នៅក្បែរស្រះទឹកហើយនាងគឺជាក្មេងស្រីដ៏តូចហើយស្រស់ស្អាតម្នាក់អានេះក៏អបបន្ថែមទៀតហើយនាងក៏និយាយបន្ថែមតទៅទៀតថាវាល្អខ្លាំងណាស់នៅក្នុងការមានមិត្តភក្តិដ៏ស្រស់ស្អាតម្នាក់នៅថ្ងៃបន្ទាប់អានីក៏ធ្វើដំណើរមកព្រះវិហារដោយខ្លួនឯងប៉ុន្តែនៅតាមផ្លូវនោះអានីកំពុងតែសប្បាយរីករាយនឹងច្រៀងបណ្ដើរថានៅក្នុងអត្ថន័យចម្រៀងរបស់គាត់នោះនាងច្រៀងថាដៃអាណាបារីនាងរត់បណ្ដើរគយគន់ទេសភាពបណ្ដើរហើយគយគន់ទៅកាន់ផ្កាដ៏ស្រស់បំព្រងនិងផ្កាពណ៌លឿងដ៏ស្រស់ស្អាតកំពុងតែធ្វើដំណើរមួករបស់នាងក៏បានប៉ើងទៅកាន់ម្ខាងផ្លូវដោយសារតែកម្លាំងខ្យល់បក់នៅពេលដែលនាងដើរទៅរើសមួកនោះនាងក៏បានគយគន់ផ្កាដ៏ស្រស់ស្អាតពណ៌លឿងផងដែរមិនយូរប៉ុន្មានអានីក៏បានធ្វើដំណើរមកដល់ព្រះវិហារហើយអ្នកទាំងអស់គ្នាមានចាប់អារម្មណ៍អស់ទៅលើមួករបស់គាត់ពេលដែលនាងបានគយគន់ផ្កានោះនាងឃើញថាផ្កានឹងស្រស់ស្អាតពេកអញ្ចឹងហើយធ្វើជាកម្រងផ្កាពាក់លើក្បាលតែម្ដងទៅពេលដែលនាងដើរចូលមកនឹងក្មេងស្រីយ៉ាងច្រើនកំពុងតែមើលទៅកាន់នាងហើយក៏សម្លឹងទៅកាន់ទឹកមុខដ៏ភ្ញាក់ផ្អើលពួកគេទាំងអស់គ្នានឹងគឺមិនដែលឃើញក្មេងស្រីដែលមានសក់ពណ៌ក្រហមណែមួយអានីរបស់យើងបានយកកម្រងផ្កាពាក់លើក្បាលផងនៅពេលដែលអានីបានដើរចូលទៅផតពួកក្មេងស្រីទាំងអស់គ្នានឹងក៏បានមកសឹបគ្នាហើយក៏សើចឡើង
อันนี้คือเนียงดังได้ถ้าปูเกต่างออกคณีนึงสำลังประการคลุ้นโดยการพยับอาลปนตายเนียงทว่าจีมันดังในจังมันแต่ปนน้องในขณะไปแดนเนียงกระปงแต่ดาวโจนึงบองสไลระบอเนสไลมาเรล่าคือเนสไลแร้ก็ในตีนูพองได้ในไปแดนอันนี้หมกดอตกระบอกอดอังโกยายเนียงกับบานดะหมูกอดเจ้าให้กอบรรทุร้อมให้กอบัดในสมัยดังใบพชีเยี่ยมในขนมแกบช่องอารมณ์สนับแต่การลกเอาดัมโบลมีนมาการกอดมวยสระบอกครอยหม้อการเอาดัมโบลมีระบอกลกนึงกับบานบรรจอไปจังได้ปูเกต่างออกนี้กับบานบำใบนี้ตับแต่เรียงคลุ้นอันนี้ระบอยืงกรอนแต่บรรจบเลี้ยมก่อนรถยังเลื่อนแต่มาดองดำใบหมกแต้อ่อยบานมนเกตักมกระบอเนียงคือเนเปได้บานเจนปีประเพณีนึงคือเนียงดอกดังแฮมท้อมให้ทเวตักมกหลังสมาแต่มาดองได้กรอนแต่เนียงบากเฟียเพลียมคือเนียงเคยเนสไรมาเรล่าบานอังกุยจำกอดหนึ่งมกบรรทุกแต่มาดองตักมกระบอเนสไรมาเรล่าหะใบโดยจีกำปงแต่คังนอนนามันเนะจมวยนังกาอ่อนจัดพองได้ไปเดบานเคยเนสไรมาเรลาไปบาจัดโดยชนะตึกมกระบออันนี้ก็ตำแหลกมกเวงโดยซาแต่กอดนั่งบานเคยเนสไรมาเรลาไปบาจัดมูลให้เดนเนสไรมาเรลาเรียงไปบาจัดนั่งโดยซาแต่กอดบานดังอมปีบองสไรระบอกกอดปราบกอดแทเนไปแดนอันนี้บานโจตดอประวิฮีนั่งคือถือออยประวิฮีมีการจะบกจะบอครั้งโดยซาแต่ปูเก้บานอสำนอยอย่างครั้งจมูกนำการะบออันนี้เดินในเลือมูนี่เองเนสไรมาเรลาก็เป็นยศแต่การอันนี้แทวัดทอเดสอาร์ตเมื่อเตอร์สอาร์ตครั้งเมนเทนก็เป็นแต่เนี้ยใจพระออยตรไปเวลีพออันนี้หนึ่งต่อเป็นแทกชมบานเคยขมิ้นสไรอย่างจ้ามีนกาพุ่งในเลือรูประบอปูเก้จะง่ายบานจิกชมถือตามปูเก้เตอร์ตามีนเอาไว้คอเตอร์กรอนแต่ชมยกแก่กรองถือจิบพุ่งเปียกมาเลือกบาซอเนสไรมาเรลาก็ตอบต่อเป็นแทวิขมิ้นปัญหาสำหรับเนี้ยปนตายวิมีนปัญหาสำหรับชมเอาไว้เดนเนทเวอร์นี้คือถือเอาชมมีนปัญหาบองสไรระบอกชมคือเนสไรร้าบานปราบชมจราแน่แต่ต้งจมวยหนังเรื่องร้ายเดนเนบานเตอร์ปราบฮีโนโอเคบานบรรโตมาการชมฮาร์ไว้บานจีเอาเนี้ยอนุญาตเอาเนี้ยนั่งคือถือดำนาเตอร์มาในไอ้ให้บังกอแต่จีเรื่องมวยหนังอันนี้เนียงบานสไรยมอย่างครั้งสมโตแต่การเนสไรมาเรลาโดยซาแต่คลุ้นถือเอาเนสไรมาเรลานั่งคือมีนปัญหาเนียงยมบรรดาถือการสมโตแต่การเนสไรมาเรลาบรรดาโดยซาแต่เนียงปัจจิคองเมนเตเนสไรมาเรลาชมปฏิสมโตเมนนะเด็กชมถือเอาเนี้ยอามาหมกแบบนั่งบอกชมตลอดแต่สมสัจจกาววิ่งให้ประหายปีนี้เนี่ยมันมีนปัญหาโดยชนะลายให้ชมตระจัดจังปีตินีให้กับเอาเนี้ยมีนปัญหาบรรโตเตอร์ตีดเนเปเดบางคืนโดยชนะเนสไรมาเรลาก่อนในยัยแต่การอันนี้วิ่งแทกชมหนึ่งมันบรรจุเนี้ยตัววิ่งหนุเตให้ชมหนึ่งสมสัจจกาวเอาเนี้ยอย่างเปิดประกอบเอาไว้เด็กชมจองบ้านเนี่ยหนึ่งคลายแต่ชิคเมย์ละอ๋อหนึ่งมันมังกรปัญหาจานใต้ปันดังเตอร์บานายสมเนี่ยเกิดแทนี่คือจิบแต่ระบอเนี่ยหายคือจีการมาเซอร์บอเนี่ยตัวจ่อมันใต้ปนกชมมีนปรมีนแคล้จองปราตการเนียงไดอานาบารีคือบานมาดอกแต่ระบอเนียงคือในรัสเซียนี่ให้จังได้ยืงตะเลงอ๋ออันนี้จองเตอร์อ๋อจังชมนอมเตอร์ชมหนึ่งนอมเนี่ยเตอร์ได้อันนี้คือชลายเป็นแทเตอร์เลยนึ่งเหม็นชมเตอร์ได้มาริแลจมวยนังอันนี้ระบอยืงกับบานทเวดำน้าเตอร์การแต่ระบอไดอานาบารีเลยตามเพลย์อันนี้กับบานซัวเตอร์การเนสไรมาริแลแทเนสไรมาริแลชมปจิคลายคลังแน่คลายแทเนเปเดยืงเตอร์ดอลคเมนสไรไดอานาบารีนั่นคือมันโจจัดหมอการชมโปเกต่างปีนี้กับบานทเวดำน้าหมกดอมหมกแต่ระบอไดอานาให้เนตตัวตูบยิ้วกับบานจิงหมกตัวตูหมกสวากมหนึ่งตัวตูแรดแต่หมกการอันนี้จมวยนังเนสไรมาริแลระบอยืงทรงสวากมคเมนโต้หมกการตีนี่เนสไรตาเนียงมีจมัวไว้ได้คเมนโต้มันเนนี้เมื่อเตอร์กูออยสลายคลังแน่สไรมาได้แล้วก็ปรับชมัวแต่การมันแหน่สไรหนึ่งเวนแทนนี้มีชมัวแทอันนี้ชีเรียลบนตัวมกเนียงบานนวมแหน่ทั้งปีโจมกแข่งขนองให้นักนงเตะระบอไดอันแน่นังไดอันแน่บารีนั่งคือเนียงโจจัดแอนสิบเฮอร์คลังเมนเทนจังได้ปีนั่งกอดกำปงแต่แอนสิบเฮอร์อันนี้สำลังตึกการไดอันแน่ได้การพยับอาเนเปได้บานเคยย้ายคือกอดจองรอบแอนแต่มาดองบนตัวมกปูเกต่างปีนี้ต่างไดอันแน่จมวยนังอันนี้นั่งกับบานจิงมกเลนในแข่งกลางปีนี้นั่งได้เลนขนมซูนอย่างสตรอสแอดปันแต่ปีนี้นั่งคืออัศหินใหญ่มวยคณีประมาณนูเตไดอันแน่เนียงก็สู้แต่การอันนี้ระบอยืงแทตอนนี้โจจัดอันสิบเฮอร์ออฟชมเว้ยเนี่ยคือโจจัดอันสิบเฮอร์ครั้งแน่จีปีไซเรื่องโรแมนแต่มาดองอันนี้ในใหญ่ใส่เรื่องโรแมนปรับแต่การไดอานาวินในปีได้กรองครูซามุ้ยตระบาดโดรล้มให้ตระบาดเกยสำหรับนู้ในทั้งไงดอกอักระระบอมไดอานาเนียงก็เปิดจะมีการพยับเอาครั้งแต่มาดองโดยซาแต่กวาดบานสดับในอันนี้ในใหญ่แบบหนึ่งให้ไดอานาเนียงก็สู้แต่การอันนี้เว้ยให้ระบายบานจีเน่ดังใส่เรื่องมวยนังอันนี้เนียงก็ชลายเว้นแทมูลให้ได้กอดดังนังในปีได้ทั้งไงได้กอดเตอร์แปลว่าฮีคือกอดบานแอนเรื่องมวยนังจะง่ายบานจีกอดไอดังใส่เรื่องมวยนังบานคลาได้ได้แน่เนี่ยใส่เกิดมือถ้าตาเนี่ยไอโจจันยมบานออด
ដៃអាណានាងក៏ឆ្លើយវិញភ្លាមៗតែម្ដងគាត់ថាត្រូវហើយខ្ញុំចូលចិត្តនេះរបស់យើងគាត់ក៏និយាយទៅកាន់ដៃអាណារបស់យើងវិញតែម្ដងគ្រប់គ្រាន់ហើយដើម្បីក្លាយទៅជាមិត្តភ័ក្តិរបស់យើងទាំងពីរនាក់ប៉ុន្តែមុននឹងពួកយើងក្លាយទៅជាមិត្តភ័ក្តិនឹងគ្នាយើងត្រូវតែមានលក្ខខណ្ឌមួយហើយមួយវិញទៀតនោះខ្ញុំចង់មានន័យថាខ្ញុំចង់ឲ្យអ្នកក្លាយទៅជាមិត្តដ៏ល្អបំផុតសម្រាប់ខ្ញុំដៃអាណានៅពេលដែលបានស្ដាប់បែបហ្នឹងហើយនាងក៏សើចតែម្ដងទៅដោយសារតែពីមុនមកគឺគាត់អត់សូវមានមិត្តភ័ក្តិដែរអញ្ចឹងហើយគាត់ក៏ឆ្លើយវិញថាខ្ញុំពិតជារីករាយខ្លាំងណាស់ដែលបានយកអ្នកធ្វើជាមិត្តភ័ក្តិរបស់ខ្ញុំហើយលក្ខខណ្ឌរបស់អ្នកទាំងពីរនោះគឺធ្វើការស្បត់ស្បាយថាស្មោះស្ម័គ្រជាមួយនឹងគ្នាដោយអានេះនាងក៏បានស្បត់ទៅកាន់ដៃអាណាថាខ្ញុំសូមស្បត់ដោយអាឡារឹកថាខ្ញុំសូមស្មោះត្រង់ជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំដែលមានឈ្មោះថាដៃអាណាជារៀងរហូតនាងក៏ធ្វើការស្បត់ស្បាយហើយក៏និយាយទៅកាន់ដៃអាណាថាដល់វេនអ្នកម្ដងហើយប៉ុន្តែនៅពេលដែលអ្នកស្បត់នឹងសូមដាក់ឈ្មោះខ្ញុំចូលទៅក្នុងនោះផងអូយលយខ្លាំងមែនទែនអ្នកទាំងអស់គ្នាគឺមិត្តភ័ក្តិរបស់គេនឹងសិតតែមានការស្បត់ស្បាយដៃអាណានាងក៏ធ្វើការស្បត់ហើយក៏និយាយថាខ្ញុំនឹងស្បត់យ៉ាងអាឡារឹកថាខ្ញុំនឹងផ្ដល់ឲ្យនៅភាពស្មោះត្រង់ចំពោះមិត្តភ័ក្តិរបស់ខ្ញុំគឺលោកស្រីអានីស៊ីរីរាបណាព្រះអាទិត្យនិងព្រះច័ន្ទនៅតែបញ្ចេញពន្លឺពួកយើងនឹងស៊ូទ្រាំជាមួយនឹងគ្នាជារៀងរហូតការស្បត់ស្បាយរបស់ពួកគេក៏បានបញ្ចប់ហើយសាច់រឿងក៏បន្តលេងនៅពេលដែលអានីបានធ្វើដំណើរចេញពីផ្ទះរបស់ដៃអាណាវិញនៅតាមផ្លូវគឺថាអានីរបស់យើងគឺពិតជាសប្បាយរីករាយខ្លាំងមែនទែនបន្ទាប់ពីបានជួបមិត្តភ័ក្តិរបស់ខ្លួនហើយក៏បានស្បត់ស្បាយជាមួយនឹងគ្នាទៀតផងហើយក៏និយាយអួតទៅកាន់អ្នកស្រីម៉ារីឡាផងដែរថាខ្លួននឹងគឺបានធ្វើជាមិត្តភ័ក្តិជាមួយនឹងដៃអាណាហើយ